រឿនណាតរូបកាយនៅអាមេរិកតែចិត្តនឹកដល់ស្រុកកំណើតតិចក្តីច្រើនក្តីសូមចូលរួមជួយកងទ័ពនិងជនភៀសសឹកទោះបីជាកំពុងរស់នៅទឹកដីអាមេរិកយ៉ាងមានក្តីសុខជាមួយស្វាមីក្តីរឿនណាតអតីត Miss Universe 2018នៅតែនឹករលឹកស្រុកកំណើតជាពិសេសក្នុងអំឡុងពេលដែលប្រទេសជាតិកំពុងជួបសង្គ្រាមឈ្លានពានពីកងទ័ពថៃនាងក៏បានចូលរួមចំណែកជាថវិកាខ្លះៗដើម្បីចូលរួមជួយកងទ័ពនិងជនភៀសសឹកផងដែររឿនណាតនិយាយថានៅក្រោមអណ្ដាតភ្លើងសង្គ្រាមបានបង្រៀនយើងយល់កាន់តែច្បាស់ថាប្រសិនបើយើងមិនរឹងមាំខ្លួនឯងទេគ្មានប្រទេសណាមកការពារឬជួយយើងបានឡើយគេបានដឹងនិងឮរឿងដែលកើតឡើង តែចុងក្រោយបានត្រឹមតែឈរមើលប៉ុណ្ណោះយុត្តិធម៌តែងតែលំអៀងទៅកន្លែងណាដែលមានអត្ថប្រយោជន៍រឹងមាំងើបឡើងតស៊ូគ្នាព្រោះកម្លាំងពិតកើតពីភាពរួបរួម ជាមួយគ្នានេះផងដែររឿនណាតក៏បានចូលរួមឧបត្ថម្ភថវិកាផ្ទាល់ខ្លួនមួយចំនួន ជាមូលនិធិផ្សេងៗដើម្បីជួយដល់កងទ័ពជើងមុខក៏ដូចជាបងប្អូនជនភៀសសឹកដែលកំពុងរងគ្រោះដោយសារការបាញ់ប្រហាររបស់កងទ័ពសៀមមកលើកម្ពុជាថ្វីត្បិតតែពេលនេះរូបរាងនាងកំពុងស្ថិតនៅលើទឹកដីអាមេរិកប៉ុន្តែចិត្តនិងបេះដូងនាងនៅតែនឹករលឹកនិងព្រួយបារម្ភពីស្រុកទេសរឿនណាតក៏បានអំពាវនាវឲ្យបងប្អូនទាំងក្នុងស្រុកនិងក្រៅប្រទេសចូលរួមបរិច្ចាគថវិកានិងសម្ភារៈផ្សេងៗដើម្បីជួយដល់ជនភៀសសឹកដែលកំពុងរងគ្រោះតិចក្តីច្រើនក្តីតាមលទ្ធភាព។